ចកាយសុខសบายទាំងប្រុសស្រីសិល្បករសិល្បការនីកំពុងចាប់ក្តីសម័យសូមបើកសំពតថ្មីបន្តស្នាដៃពីគង់ណៃខ្ញុំបាទអើយtime to write been really mean them like the cool with you night do look cool night the cool be cry for all time chen chai cha cha I said time to write play the guitar with you night don't be my got the mind make them let with you why play the chip set cool got that you cry my you be born no cha you be good nay as I love mean banda my you be born try time we don't sell a patch on the low price la sen see the moon do so to tear by and gone miss a moon but like sell a patch in cambodia you could got be you come through for you grow chang get on got the bubble what the sack not a boat lee you hear me they trying to break my soul then I'm trying to open door look at the chair you come more you come more the control លោក control ពីប៉ុននេះក៏តតែនៅដូចជាហូលបូរាណនេះសម័យលេចូលទីជាកំដៃឆ្នៃទៅចូលដូចជាដូនខ្ញុំសូមរៀបរាប់ជំរាបតាមឲ្យបានដឹងកុំស្មានប្រាប់បាត់ឆឹងអញ្ចឹងត្រូវប្រឹងរឹងប៉ុនព្រោះមានទីជាច្រើនណាស់មិនដឹងអ្នកណាស្នងតម្លៃបាយអញ្ចឹងក៏ធ្វើជាសម្ដែងនៅលើហឹងបើគេមិនឲ្យតម្លៃដូចជាប្រៃធ្វើជាសឹងបើជួយទឹកដូចក៏បើទៅជឿទុកចិត្តទៅទីគេយើងរញរញយើងចាប់ចាប់យើងចាប់កុំបោះចោលក្តីសម័យមានតម្លៃដល់ថ្ងៃសត្វធ្វើទៅមិនបោះខ្លោយមិនវាថយទៅយ៉ាចាប់វាបានកាត់មកមកជាតិជាប្រមាណបីផ្លូវឲ្យដើរទៅបីមានអ្នករំខានមិនឯកិតតតែសោះថាខ្ញុំធ្វើវាមិនបានឈ្នះតែតែឈ្នះឈ្នះលើចិត្តលើឆាឥឡូវបងប្អូនភូមិអំគង់ណៃខ្ញុំសុំបញ្ជាក់បីដងវែងលខូនបើថាសិល្បៈអាយ៉ៃជាបៃតើសម័យថ្មីសម័យយុវវ័យអាយុជាង20តើចង់ហោះឬក៏ស្រីថាតាមពេលតាមសម័យក៏មួយចេះរៀបចំឲ្យសមប្រពៃកែខៃហើយខ្ញុំកែឆ្នៃលើកដាក់ពាក្យបិយដល់ជុំវិញមានតម្លៃ I wanna know អ្នកណាសាតោពេលឯងគិតស្កាត់ Yeah now we know អ្នកខ្លាំងមួយនៅកោដល់ពេលឈ្មោះទៅមុខនៅរូបភាពមានចម្រើន I said time to write be really មានតម្លៃទៅពូជំនាញលើលោកគ្រូណៃដែលគូហ៊ូពីផ្កាយធ្វើឲ្យអស់ដៃទៅឆឹងឆាយឆាឆាយ I said time to write ព្រៃដូចជាថ្ងៃមានចម្ងាយរកលៀនបាយគិតដូចមិនដិតមានកំណត់ដូចជាវាយព្រៃដូចជាផ្សិតខូចនឹងគិតដៃនឹងកាយសុំសម្លេងឲ្យបងបានឋានមួយមកទាំងអស់គ្នា ready ណា Hey ពីជិះកាយខ្ញុំ Delaware ha everybody wanna be like me flow hope set a star ពីខ្ញុំមកទីផ្លៃទៅណាដូចជាទីសាប់ body say be like me ជិះ away with the boy me be what a hard run to for you to fight you on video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  but what it take to so what my on video on video on me I'm all shy to my night night toy ប្រាប់អ្នកម្ដាយមកចាយចំណាំរយអ្នកខ្លះមិនជឿលើសៃថាវត្ថុដល់យឺតពេកប៉ុន្តែមិននៅកោដល់យឺតពេកប៉ុន្តែមិននៅកោហ៎មិនត្រូវការនឹងបោកក៏មិនត្រូវការនឹងបោក
I set time to write ពេលវេលាមានតម្លៃទៅពូយ៉ាងណាពេលលោកគ្រូណៃដែលពូហូបពីកាយធ្វើអស់ដែលខ្ញុំឆែឆែឆាយ I set time to write ពេលដូចជាថ្ងៃមានចំណាយរាប់លានម៉ាយក៏ដូចមិនដឹកនៅគំនិតដូចជាវាយព្រេងដូចជាផ្សំពេញក្នុងកណ្ដាលយ៉ាងខ្លាំងសុំសំឡេងឲ្យលោកយាយក៏ដូចជាលោកតាគុកណៃវើអានអតបាទអរគុណច្រើនមែនតើជាចុងក្រោយខ្ញុំចង់អរគុណទៅកាន់សម្ដេចធំធំក៏ដូចជាអរគុណទៅកាន់អរគុណទៅកាន់ថ្នាក់ដឹកនាំទាំងអស់ដែលបានចូលរួមនៅថ្ងៃនេះក៏ដូចជាអរគុណទៅកាន់ fan ខ្ញុំបាទទាំងអស់គ្នាដែលបានចូលរួមថ្ងៃនេះផងដែរបាទអរគុណមែនតើបាទអរគុណសង្ឃឹមថាជួបបងប្អូននៅឱកាសក្រោយដូចគ្នាបាទអរគុណ